ក្រមងុយជាអ្នកប្រាជ្ញអក្សរសាស្ត្រខ្មែរដែលយើងគ្រប់រូបទទួលស្គាល់លោកថាជាអ្នកបង្កើតច្បាប់ព្រានប្រដៅដាស់តឿនដល់កូនខ្មែរនិងបង្កើតវោហារស័ព្ទខ្មែរតើក្រមងុយមានប្រវត្តិយ៉ាងណាលោកអ្នកនឹងបានជ្រាបតាមរយៈវីដេអូនេះកំណើតនិងការសិក្សាក្រមងុយមានឈ្មោះដើមថាអ៊ុកអ៊ូលោកកើតនៅឆ្នាំ1865នៅភូមិព្រៃអណ្ដូងស្វាយឃុំកំបូលស្រុកភ្នំពេញខេត្តកណ្ដាលលោកចាប់កំណើតឡើងនៅពេលដែលប្រទេសកម្ពុជាស្ថិតនៅក្រោមការត្រួតត្រារបស់បារាំងឪពុករបស់លោកឈ្មោះអ៊ុកជាមេឃុំកំបូលឯម្ដាយឈ្មោះអៀងជាកូនស្រីរបស់ចៅពញាមុខមេឃុំស្ពានថ្មស្រុកភ្នំពេញខេត្តកណ្ដាលម្ដាយនិងឪពុករបស់លោកជាបងប្អូនជាទួតមួយនឹងគ្នាកាលនៅកុមារភាពងុយបានចូលរៀនលេខនិពន្ធអក្សរសាស្ត្រនៅវត្តអង្គបឹងចកស្ថិតក្នុងស្រុកភូមិរបស់ខ្លួនជាក្មេងឧស្សាហ៍រៀនសូត្រនិងចង់ដឹងផ្នែកអក្សរសាស្ត្รงុយបានបួសជាសាមណេរនិងរៀនសូត្រព្រះធម៌យ៉ាងជ្រៅជ្រះក្រោយពីបួសជាសាមណេរបានប៉ុន្មានឆ្នាំងុយបានលាចាកសិក្ខាបទទៅបម្រើឪពុកម្ដាយនិងបានធ្វើជាស្មៀនរបស់ឪពុកក្នុងការដើរហូតពន្ធស្រូវលុះវ័យ21ឆ្នាំយុវជនកុយបានបួសរៀនម្ដងទៀតដើម្បីបំពេញឧបសម្បទាជាភិក្ខុដោយបានសិក្សានិងប្រែគម្ពីរព្រះត្រៃបិដកពីបាលីមកភាសាខ្មែរផងដែរក្រៅពីប្រែព្រះត្រៃបិដកភិក្ខុងុយស្វែងរៀនឧបសាសនាកម្មដ្ឋានក្នុងសំណាក់ព្រះអាចារ្យជាច្រើនកន្លែងក្រោយពេលលាចាកសិក្ខាបទយុវជនកុយបានរៀបការជាមួយនារីម្នាក់ឈ្មោះអិននិងបានរស់នៅជាមួយគ្នារហូតដល់បានកូនប្រុស6នាក់កិត្តិស័ព្ទនិងស្នាដៃយុវជនកុយជាមនុស្សដែលពូកែខាងវោហារស័ព្ទនិងទេពកោសល្យលើកកំណាព្យមកច្រៀងភ្លាមជាមួយសៃឌៀវយ៉ាងពិរោះជាពិសេសលោកចេះធម៌អាខ្ពង់ខ្ពស់ដែលជាហេតុធ្វើឲ្យអ្នកស្រុកស្រឡាញ់រាប់អានហើយចាត់ទុកលោកជាអ្នកប្រាជ្ញក្នុងភូមិស្រុកទៀតផងម្យ៉ាងទៀតជារៀងរាល់រដូវរំហើយក្រោយពេលច្រូតកាត់រួចលោកតែងតែដើរច្រៀងកំណាព្យបន្តដោយសៃឌៀវយ៉ាងពិរោះគ្រលួចពីភូមិមួយទៅភូមិមួយរដ្ឋអំណាចបានតាំងលោកជាក្រមដែលមានន័យថាភារៈជនដែលធ្វើទំនាក់ទំនងរវាងរដ្ឋបាលនិងប្រជាជនក្នុងឃុំកេរ្តិ៍ឈ្មោះរបស់ក្រមងុយមានភាពល្បីល្បាញដល់ទីក្រុងនិងដល់ព្រះមហាក្សត្រព្រះបាទស៊ីសុវត្ថិដែលគ្រងរាជ្យក្នុងជំនាន់នោះក៏ត្រាស់បង្គាប់ឲ្យលោកចូលគាល់និងច្រៀងថ្វាយដោយសពព្រះតីនិងថ្វីមាត់របស់លោកព្រះអង្គបានប្រទានរង្វាន់ជាប្រកាសនិងគោរមងារដល់លោកជាភិរមភាសាលោកបានកសាងស្នាដៃជាច្រើនរួមមានច្បាប់ល្បើកថ្មីជាបទកកតិឆ្នាំ1922ច្បាប់កេរកាលថ្មីជាបទព្រហ្មកិច្ចឆ្នាំ1922សេចក្តីរំលឹកដាស់តឿនជាបទពាក្យ7ឆ្នាំ1931ពាក្យការប្រដៅជនប្រុសស្រីជាបទពាក្យ7ប្រហែលជាក្នុងឆ្នាំ1935បណ្ដាំក្រមងុយជាបទព្រហ្មកិច្ចក្នុងរវាងឆ្នាំ1935ឯកសារស្រាវជ្រាវជាច្រើនបានសរសេរថានៅមានស្នាដៃផ្សេងទៀតរបស់ភិរមភាសាងុយដែលគេរកមិនឃើញនិងមិនបានកត់ត្រាព្រោះកវីរូបនេះបានបង្កើតស្នាដៃដោយច្រៀងផ្ទាល់មាត់ស្នាដៃរបស់លោកដែលយើងរកឃើញដោយបានរៀបរាប់ខាងលើត្រូវបានកត់ត្រាទុកដោយវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតនៅភ្នំពេញក្នុងឆ្នាំ1930ដែលកាលនោះវិទ្យាស្ថាននេះស្ថិតក្រោមការគ្រប់គ្រងដោយជនជាតិបារាំងបន្ទាប់ពីបានស្នើសុំភិរមភាសាងុយច្រៀងកំណាព្យរបស់លោកឡើងវិញទាំងអស់បែបរង្វើលដើម្បីឲ្យអ្នកប្រាជ្ញនៅវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតកត់ត្រាទុកជាគម្ពីរកិត្តិស័ព្ទនៅក្រៅប្រទេសកេរ្តិ៍ឈ្មោះរបស់ភិរមភាសាងុយបានសាយភាយរហូតដល់ប្រទេសថៃព្រះមហាក្សត្រថៃបានផ្ញើព្រះរាជសារមកសូមអញ្ជើញភិរមភាសាងុយទៅច្រៀងថ្វាយព្រះអង្គនៅឯបាងកកភិរមភាសាបានធ្វើដំណើរទៅប្រទេសថៃនិងស្នាក់នៅទីនោះអស់រយៈពេល3ខែស្ដេចថៃបានប្រទានងារនិងប្រទានប្រាក់និងវត្ថុផ្សេងជាច្រើនដល់លោកឯកសារទាំងឡាយមិនបានបញ្ជាក់ទេថាការអញ្ជើញទៅក្រៅប្រទេសលើកនោះកើតឡើងនៅពេលណានោះទេភិរមភាសាងុយទទួលអនិច្ចកម្មក្នុងឆ្នាំ1936ក្នុងជំនមាយុ71ឆ្នាំដើម្បីជាការគោរពដល់អ្នកប្រាជ្ញអក្សរសាស្ត្រខ្មែររូបនេះសាលារាជធានីភ្នំពេញបានកសាងរូបសំណាករបស់លោកនៅលើសួនច្បារសាធារណៈមុខសន្តាគារកម្ពុជាយ៉ាណាក្រៅពីនេះនៅតាមសាលារៀនមួយចំនួនក៏មានការសាងសង់រូបសំណាករបស់លោកដែរដើម្បីជាការគោរពដឹងគុណចំពោះលោកស្នាដៃដ៏រស់រវើកនិងបណ្ដុំទៅដោយដំបូន្មានល្អរបស់លោកត្រូវបានក្រសួងអប់រំយុវជននិងកីឡាដាក់បញ្ចូលក្នុងកម្មវិធីសិក្សារបស់ជាតិមិនតែប៉ុណ្ណោះសូម្បីតែនៅលើក្រដាសប្រាក់ 5000 រៀលកាលពីឆ្នាំ1973ក៏មានដាក់រូបរបស់ភិរមភាសាងុយផងដែរឧត្តមទស្សនៈរបស់ភិរមភាសាងុយ 1. កើតមកជាមនុស្សទាំងស្រីទាំងប្រុសមិនដែលចេះឯង
បើក្រឲ្យមានវិញ្ញាណចេះក្រែងគិតគ្រប់កន្លែងកុំចេះតែក្រ2បើចង់ស្រាលខ្លួនរៀនសូត្រឲ្យមួនឲ្យមមឲ្យស្ទាត់កុំចេះស្ទាក់ស្ទើរល្ងីល្ងើឥតបត់បើចេះប្រកាសប្រាក់រត់តាមហៅ3កុំជួញចង់ទាស់ខូចខាតរបស់អស់ទ្រព្យសម្បត្តិបើគង់ប្រយោជន៍ឲ្យចេះប្រយ័ត្នពីឪមួយម៉ាត់ឲ្យគិត1ម៉ោង4កុំឃ្លានចំណីកុំខ្លាចអត់ប្តីកុំភ័យខ្លាចចាស់មើលមុខឯងផងកុំរើសឥតខ្មាស់ខ្លួនល្អស្រឡះមិនខ្វះគេស្ដី5កុំដៀលអ្នកស្រែត្រកូលឯងខ្មែរកុំប្រែក្រឡាស់ក្រឡេកឃើញគុណទុនខ្លួនសំពះកុំធ្វើអ្នកណាស់កុំថ្មាស់អ្នកក្រ6កុំឆ្មើងអាងបុនស្រដីឲ្យទុនពោលពាក្យពីរោះខ្លួនអ្នកនឹងថ្កើងនឹងឡើងកិត្តិយសកុំឆ្លៀតនាំឆ្លោះញុះញង់អ្នកធំ